ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនាំមុខម្ហូបបែបបកខ្មែរខ្មែរនៅជនបទតាមស្រុកស្រែចំការតែស្លនៅទីក្រុងក៏ឆ្ងាញ់ដែរបងប្អូនមុខម្ហូបមួយមុខនេះបងប្អូនខ្ញុំធានាជូនបងប្អូនថាឆ្ងាញ់ណាហើយគ្មានក្លិនឈ្ងុយស្អំឈ្ងុយម្រះប្រៅតែម្ដងណាឈ្ងុយគ្រឿងយើងហើយឈ្ងុយប្រហុកតិចតិចអញ្ចឹងអូឆ្ងាញ់ណាស់បងប្អូនមិនថាបាយកកបាយក្តៅទេគឺឈ្ងុយទាំងអស់គឺឆ្ងាញ់ទាំងអស់ណាបងប្អូនចាគឺសម្លម្ជូរស្អំក្បាលត្រីងៀតតោះឥឡូវកុំបងអង្គយូនាងខ្ញុំសូមបង្ហាញពីវិធីធ្វើជូនបងប្អូនទស្សនាដូចតទៅឥឡូវយើងចាប់ផ្ដើមដាក់ដាំទឹកឡើងណាហើយទឹកខ្ញុំក៏បានពុះល្អដែរអញ្ចឹងយើងចាប់ផ្ដើមបង់គ្រឿងរបស់យើងចូលទៅមានគល់ស្លឹកគ្រៃមានស្លឹកក្រូចសើចមានរំដេងមានល្មៀតមានខ្ទឹមសណាបងប្អូនយើងដាក់មកហើយខ្ញុំដាក់ម្ទេសតិចតិចមកបន្ទាប់មកខ្ញុំចាប់ផ្ដើមជ្រំប្រហុករបស់ខ្ញុំណាប្រហុកបងប្អូនត្រូវការចូលចិត្តប្រហុកច្រើនបងប្អូនដាក់ច្រើនទៅតែខ្ញុំអត់ទេណាខ្ញុំដាក់តែប៉ុណ្ណេះបានទេបងប្អូនតាមប៉ិតប៉ុណ្ណឹងក៏ច្រើនដែរបងប្អូនដោយសារខ្ញុំស្លតែប៉ុណ្ណេះទេបងប្អូនឃើញទេតិចដែរមកល្មមមកញ៉ាំមកពេអស់អញ្ចឹងណាឥឡូវយើងជ្រំប្រហុករបស់យើងហើយណាបងប្អូនអញ្ចឹងខ្ញុំចាប់ដាំដាក់ក្បាលត្រីងៀតរបស់ខ្ញុំចូលក្បាលត្រីងៀតរបស់ខ្ញុំពុះមួយជាពីរជាពីរបងប្អូនឥឡូវខ្ញុំចាប់ដាំដាក់ស្លឹកអំពិលរបស់ខ្ញុំចូលពួកអីដាក់ត្រដាក់ពេកទៅខ្ញុំខ្លាចវាអត់ជូរអញ្ចឹងយើងដាក់ស្លឹកអំពិលចូលទៅស្លឹកអំពិលនេះខ្ញុំលាងបានសម្អាតស្អាតហើយខ្ញុំកាត់វាជាពីរជាបីកណាត់ទេណាកុំឲ្យវាវែងតែអន្តាយពេកខ្ញុំដាក់ចូលទៅចាចំពោះក្បាលត្រីវិញខ្ញុំចង់ប្រាប់បងប្អូនថាខ្ញុំបានត្រាំណាត្រាំវាមកព្រឹកហើយដោយសារវាប្រៃអញ្ចឹងយើងត្រាំឲ្យវាខ្ជាក់ជាតិប្រៃចេញខ្លះណាអញ្ចឹងស្រឡោយើងវាប្រៃពេកហើយខ្ញុំដាក់ក្បាលត្រីរៀងចាងគួរសមដែរហ៎ចាបន្ទាប់មកខ្ញុំដាក់ម្សៅស៊ុបចូលបន្តិចទៅបងប្អូនមានប៊ីចេងប្រើប៊ីចេងទៅបន្ទាប់មកអំបិលខ្ញុំដាក់កន្លះស្លាបព្រាកាហ្វេសិនបងប្អូនខ្ញុំអត់ហ៊ានដាក់ច្រើនទេខ្ញុំចាំយើងភ្លក់ណាបងប្អូនណាហើយយើងរងាស់ទុកសិនទៅដាក់ភ្លើងវាពុះបន្តិចមកទីបន្ទាប់មកខ្ញុំដាក់ផ្សិតចូលណាក្រោយពីដាក់ផ្សិតចូលហើយខ្ញុំច្របល់បន្តិចមកបងប្អូនញ៉េហើយខ្ញុំភ្លក់មិញល្មមណាបងប្អូនឃើញខ្ញុំដាក់អំបិលបន្តិចទេវាល្មមហ្មងវាចេញជាតិប្រៃពីនឹងមកដាក់ឲ្យវាពុះល្អទៅហើយបន្ទាប់មកទៀតខ្ញុំចាប់ដាំដាក់ស្អំស្អំខ្ញុំដាក់តែមួយពុះបានណាបងប្អូនកុំឲ្យវារលួយអត់ឆ្ងាញ់ទេចាក្រោយពេលដាក់ស្អំចូលវាពុះល្អទៅបងប្អូនហើយសម្លម្ជូរក្បាលត្រីនេះណាបងប្អូនកុំភ្លេចដាក់ម្ទេសចូលផងណាបងប្អូនភ្លេចម្ទេសអត់បាននេះណាឆ្ងាញ់បន្ទាប់មកនឹងម្រះប្រៅវាធ្វើឲ្យក្លិនសាឡរបស់យើងកាន់តែឈ្ងុយឆ្ងាញ់តែម្ដងណាបងប្អូនឥឡូវសាឡរបស់ខ្ញុំបានដល់ទីបញ្ចប់ហើយបងប្អូនអត់មានអីពិបាកស្លទេងាយងាយគ្រឿងផ្សំងាយរកបំផុតណាហើយធ្វើឲ្យយើងឆ្ងាញ់តែម្ដងញ៉ាំបាយច្រើនចុះអត់ដឹងខ្លួនទេណាចុះបាយអត់ដឹងខ្លួនទេឥឡូវដល់ទីបញ្ចប់ហើយនាងខ្ញុំក៏សូមអរគុណបងប្អូនដែលបានតាមដានវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់នាងខ្ញុំក៏សូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ។